កាលពីផេងនាយមាននាយចេតគឺជាជនពិការនាយចេតខូចចិត្តដែលមានតែដៃមកខាង ដើម្បីបំបត្តិទុក្ខនាយចេតតែងតែផឹកស្រាបំភ្លេចទុក្ខរហូតដល់ថ្ងៃមួយនាយចេតសម្រេចចិត្តសម្លាប់ខ្លួននាយចេតក៏ឡើងលើដំបូលផ្ទះបំរុងនឹងលោតចុះមកក្រោមឲ្យស្លាប់តែម្ដង តែពេលនោះក៏បានឃើញបរិសម្នាក់កំពុងតែរាំលេងយ៉ាងសប្បាយហើយបរិសនោះក៏ជាជនពិការដែរគឺពិការដៃទាំងពីរតែម្ដងវាជឿស្រឡាញ់កាន់យ៉ាងខ្លាំងហើយអង្គុយលើដំបូលផ្ទះសម្លឹងមើលយ៉ាងយូរហើយគិតថា គេអត់ដៃទាំងពីរគេរស់យ៉ាងសប្បាយរីករាយចំណែកខ្លួនគ្រាន់បើជាងគាត់ទៅទៀតបែរជាចង់ស្លាប់ទៅវិញហើយជីវិតមួយនេះពិតជាមានជាតិដូចឆាកង្កែបក្តៅមែនហេហេគិតមួយសរផៈនាយជើក៏សួរទៅបរោះតែពិការដៃទាំងពីរបង រាំយ៉ារាំចេះមែនបងបរោះនោះមិនបានឆ្លើយទេគិតតែប្រឹងលោតដើម្បីឲ្យស្រមោចតែខំកាត់នឹងធ្លាក់ចុះមកខោម 何 និចេតឃើញបរោះនឹងប្រឹងលោតយ៉ាងហ្នឹងគិតថាបរោះនឹងកំពុងតែចេញក្បាច់ហួមអញ្ចឹងខ្លួនក៏លោរាំយ៉ាងសប្បាយនៅលើដំបូលនឹងថៃទៅ រួចហើយនាយចំក៏ស្រែកហៅនាយជើតឲ្យលោតចុះមកក្រៅមក ខ្ញុំផង ជួយខ្ញុំផងស្រមោចខំកញ្ចឹងក៏ខ្ញុំខ្ញុំជឿណាស់ព្រោះបងមានដៃជួយញិចវាឲ្យងាប់ឲ្យខ្ញុំផងនាយជើតលឺហើយហួសចិត្តតាមពិតនាយចំត្រូវស្រមោចខំគ្មានដៃអេះនឹងគេ ទើបនាយចំលោតយ៉ាងនេះ នីចេតបានចុះមកជួយនីចំរួចក៏សុំរាប់គ្នាជាមិត្តតរៀងទៅអើយ ឧបត្ថម្ភដោយសេរីសួស្តីតែងផ្ទះនិងការស្រះមានតែតួរៀបចំកម្មវិធីផ្សេងផ្សេងៗដូចជាពិធីមង្គលការបុណ្យខួបកំណើតឡើងគេហដ្ឋានជាដើម